ខណៈបកសង្គ្រោះជាតិបានប្រើយុទ្ធសាស្ត្ររបស់ខ្លួនជាបន្តបន្ទាប់ក្នុងការធ្វើបាតកម្មដូចជាដោពីការដើរហែកក្បួនមកជិះម៉ូតូហែកក្បួនវិញជាដើមទោះជាយ៉ាងនេះក្តីរដ្ឋាភិបាលបានចាត់ទុកថាការធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិមិនមែនជាដំណោះស្រាយល្អទេហើយថាការធ្វើបាតកម្មនេះគឺជារឿងខុសច្បាប់ទៅវិញលោកទីនចាក់ការ្យាមានសេចក្តីរីកា មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានលើកឡើងថាគណៈបកសង្គ្រោះជាតិត្រូវតែដោះស្រាយបញ្ហាចម្រូងចម្រាសនេះដោយសន្តិវិធីវិញល្អជាងការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលនេះនៅក្នុងដំណាក់កាលគណៈបកសង្គ្រោះជាតិកំពុងដឹកនាំប្រជាពលរដ្ឋធ្វើបាតកម្មអហិង្សានៅទីលានប្រជាធិបតេយ្យមន្ត្រីនាំពាណិជ្ជសេការគណៈរដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការលោកផៃស៊ីផានមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិបានធ្វើបាតកម្ម
ដែលបានបង្ហាញថាសង្គមប្រជាធិបតេយ្យគឺតំណាងរាស្ត្រត្រូវតែធ្វើការតស៊ូមតិនៅក្នុងសភាវិញប្រសើរជាងការតស៊ូមតិនៅទីលានសាធារណៈបែបនេះ ไอ้ดอมซัมเมอร์ที่กระโดดเชียร์ไอ้ดอมสิกขาจะต้องใช้อภินิหารกติกที่จะช่วยยังไม่เอาอาการเป็นทุนในการจังหวัดเป็นจีบรอดนั้นตัวบานการเปิดมุ้ยกลายเป็นการต่อตังไปชมหรือมีมันจะที่พูดและที่จิตใจใจใจรวมเพียร์ดอกไฟปัญหาแต่ออกนี้มันมีนันนิการและแต่ประกอบเชียร์ระดับสังเกตจังหวัดที่จิตใจเกี่ยวกับเวชเชียร์สิ่งในประการกรณีระบบคณะปะสังครูเชียร์บานในดังท่าคณะปะนี้นั้นทั่วปฏิกรรมเชียร์เรียงรอดไงตัวแทนประเทศ จับตังปิดไงที่ดับรามคายธนูต่อตื่นหายมหาปฏิกรรมนั่งจูบจมเขียนตรงตรีทมในเรียงรอดขณะตึกดำใบเตรียมเตียอเมริกาบอสนาลังบิงการปิดไงที่ดับรามธนูคณะปะสังครูเชียร์บันไฮกบุญถวยปฏิกรรมอาหังซาตามนองเพลินเนียในขณะที่ดับประมวลในขณะที่ดับประมวลปิดธนูคณะปะสังครูเชียร์บันชิมโตไฮกบุญขนองเล็กในพนมปิงโดยเหมือนเวียนการเรียงนุไลมนตรีนอมเปียกระทรวงมหาดไทยลูกเชียร์สุเพียบันจัดตกการถวยปฏิกรรมนี้จึงเดินข้อฉบับ តែលោកបញ្ជាក់ថាមកទល់ពេលនេះក្រសួងមិនទាន់ដាក់កងកម្លាំងដើម្បីត្រៀមបង្ក្រាបបាតកម្មនោះទេលោកបញ្ជាក់ថាកងកម្លាំងនៅតាមដងផ្លូវនានានោះគឺក្រសួងប្រើប្រាស់តែមន្ត្រីនគរបាលចរាចរណ៍តែប៉ុណ្ណោះក៏ប៉ុន្តែនៅពេលសួរថាប្រសិនបើគណៈបាសង្គ្រោះជាតិបាត់ផ្លូវនោះតើក្រសួងនឹងមានវិធីនានាបែបណាលោកខៀវសុភ័ក្របញ្ជាក់ថាក្រសួងនឹងចាត់វិធីនានាតាមផ្លូវច្បាប់ ខ្ញុំគិតថាប្រសិនបើបាត់ធ្វើអ្វីដែលខុសនឹងច្បាប់តាមប្រវត្តិជាតិអ្នកកម្មជាយើងមានតែប្រាស្រ័យស្វាប់ប្រងាយពីហោតាប្រសិនបើមានការបិទផ្លូវចរាចរណ៍អនុវិធានការបិទផ្លូវចរាចរណ៍ត្រូវអ្នកណាដែលបិទផ្លូវចរាចរណ៍ត្រូវមានទោសយ៉ាងហោចណាស់មានអវតារច្បាប់មន្ត្រីសាលារដ្ឋាភិបាលភ្នំពេញអះអាងថាអាជ្ញាធររដ្ឋាភិបាលភ្នំពេញមិនដាល់អនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិហែកក្បួនបាតកម្មម្ដងណាទេ សាលារដ្ឋាភិបាលភ្នំពេញបានចេញលិខិតជូនដំណឹងដល់គណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី15ធ្នូដោយហៅការធ្វើបាតកម្មរបស់គណៈបក្សនេះជាការធ្វើបែបអនាធិបតេយ្យហើយថាគណៈបក្សសង្គ្រោះជាតិជាអ្នកទទួលខុសត្រូវប្រសិនបើមានឧបតហេតុអ្វីកើតឡើងនោះទោះបីជានេះក្តីមន្ត្រីសិទ្ធិបង្កើតជនខ្ពស់នៃអង្គការសិទ្ធិមនុស្សនេះក៏ដោយលោកអំសំអាតមានប្រសាសន៍ថាការធ្វើបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិមិនមែនជាសកម្មភាពខុសច្បា
ដែលបានចាត់ទុកថាច្បាប់បាតកម្មដោយសន្តិវិធីមិនអាចដើរបាននេះអានោះបានដើរខុសព្រោះក្នុងច្បាប់គឺចែងវាដើរក៏បានជួក៏បានអញ្ចឹងធ្វើម៉េចដោយតែសន្តិវិធីហើយគ្មានអំពើហិង្សាហើយបើយើងមើលទៅលើទិដ្ឋភាពនៃការធ្វើបាតកម្មនេះវាហាក់បីដូចជាការយល់យោគគ្នាដែរពីព្រោះក្រមបាតកោដែលធ្វើហ្នឹងគឺធ្វើដោយសន្តិវិធីទេមិនមានការធ្វើដោយអំពើហិង្សាឬក៏វាយមួយកើតឡើងទេហើយនៅក្នុងច្បាប់បាតកម្មបើសិនជាបាតកម្មដោយសន្តិវិធី
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងសមាជិកសភាជាតិនិងការបោះឆ្នោតជ្រើសតាំងប្រធាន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 សភាជាតិនិងការបោះឆ្នោតជ្រើសតា
ហើយក៏មានការបញ្ហាកើតឡើងទៅទៀតនេះវាមិនមែនជាការល្អទេទោះបីជាអាជ្ញាធរគាត់ប្រឹងដោះដៃប៉ុន្តែនៅពេលដែលបញ្ហាកើតឡើងគឺគេចោលពីព្រោះអាជ្ញាធរត្រូវតែមានភារកិច្ចក្នុងការការពារសន្តិសុខសម្រាប់ជនប្រជាពលរដ្ឋជាពិសេសក្រុមបាតុករដែលធ្វើបាតុកម្មដោយសន្តិវិធីនោះបាទ
គណៈបកសង្គ្រោះជាតិបានធ្វើបាតកម្មនៅជាលើកទី4ហើយការសម្រេចធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិដោយសារតែការចរចាជាមួយគណៈបកប្រជាជនកម្ពុជាជាច្រើនលើកគ្មានដំណោះស្រាយ អ្វីដែលគួរឲ្យកត់សម្គាល់របស់គណៈបកសង្គ្រោះជាតិលើកនេះគណៈបកនេះបានដាក់ផែនការធ្វើរាល់ថ្ងៃនិងហាយក្បួនរាល់ថ្ងៃ ការធ្វើបាតកម្មប្រធានអនុប្រធានគណៈបកប្រឆាំងបានបញ្ចេញសារសំខាន់ៗពីរទី1ទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងទី2ទាមទារឲ្យលោកហ៊ុនសែនចុះចេញពីតួនាទីជានាយករដ្ឋមន្ត្រីអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាលើកឡើងថាគណៈបកសង្គ្រោះជាតិនឹងធ្វើបាតកម្មជារៀងរាល់ថ្ងៃនេះរយៈពេល3ខែដើម្បីឲ្យគណៈបកប្រជាជនកម្ពុជាពិចារណាចំពោះការស្នើសុំឲ្យមានការបោះឆ្នោតឡើងវិញ បើមិនដូច្នោះទេគណៈបកសង្គ្រោះជាតិនឹងមានវិធានការថ្មីទៀតប្រធានគណៈកម្មាធិការអភិជាក្រិតនិងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅថានិច្ចលោកមនុស្សហុងពុធាមានប្រសាសន៍ថាការសម្ដែងមតិនៃការធ្វើបាតកម្មអហិង្សាគ្មានខុសច្បាប់អ្វីទេលើកឡើងតែការធ្វើបាតកម្មហិង្សាឬកបកម្មទើបខុសលោកបញ្ជាក់ថាការធ្វើបាតកម្មរបស់គណៈបកប្រឆាំងនេះ មូលហេតុចម្បងដោយសារតែមានភាពមិនប្រក្រតីនៃការបោះឆ្នោតហើយបញ្ហានេះគណៈបកប្រជាជនត្រូវតែពិចារណាចំពោះការសុំឲ្យបោះឆ្នោតឡើងវិញ ការទាមទារនេះក៏ជាសញ្ញាផ្ដោតបញ្ជាឲ្យបញ្ជាទៀតទៅនាយករដ្ឋមន្ត្រីខ្មែរដើម្បីឲ្យពិចារណាឲ្យគណៈបកប្រជាជនក៏ត្រូវតែពិចារណាថាតើពលរដ្ឋចង់បានបែបណាអ្នកប្រមើលការបោះឆ្នោតបានលើកឡើងថាប្រសិនបរដ្ឋាភិបាលប្រើវិធានការក្តៅបង្ក្រាបបាតកោ នៅពេលនោះគណៈនយោបាយនឹងកាន់តែក្តៅថែមទៀតហើយក្រុមបាតកោរបស់គណៈបកសង្គ្រោះជាតិនិងរដ្ឋាភិបាលទាំងមេដឹកនាំគណៈបកប្រឆាំងជានឹងទទួលខុសត្រូវចំពោះករណីទាំងនេះហើយការបង្ក្រាបណាមួយហិង្សានោះជារឿងរំលោភច្បាប់ការជាប់គណៈនយោបាយនៅកម្ពុជាបានអស់មិនឡាយពេលជិត 6 ខែមកហើយគិតចាប់តាំងពីថ្ងៃបោះឆ្នោតតាំងពីខែកក្កដាកន្លងទៅគណៈបកជាប់ឆ្នាំទី2គឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិធ្លាប់បានធ្វើការចរចាចំនួន 3 លើកមកហើយ តែលទ្ធផលបានបរាជ័យនៅមុនពេលគណៈបកសង្គ្រោះជាតិធ្វើបាតកម្មមេដឹកនាំគណៈបកទាំងពីរនៅតែអះអាងថាគណៈបកទាំងពីរនៅតែបន្តបើកទ្វារចំហក្នុងការចរចាក៏ប៉ុន្តែមកទល់ពេលនេះគណៈបកប្រជាជនកម្ពុជាហាក់បីដូចជាមិនទាន់ប្រកាសបើកផ្លូវក្នុងការចរចាបន្តទៀតនៅឡើយហើយមន្ត្រីរដ្ឋាភិបាលមកពីគណៈបកប្រជាជនកម្ពុជាដែលឯកបកនោះនៅតែបន្តការងារនៅតាមស្ថាប័នរដ្ឋនានាធម្មតាដដែលខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរ